ជាមានអាយុ22ឆ្នាំអបអរប៉ាមួយដល់ទទួលមួយម៉ែ65ទទួល57គីឡូក្រាមដាក់មួយដៃមានសម្ភារៈដាក់ពីបានកង់ខ្ញុំមិនទៅស្រុកកំពង់ស្វាយខេត្តកំពង់ឆ្នាំយ៉ាងណាគ្រូបានចំនួន50ដងឆ្នាំ40ចាក់6ស្មើ4លោកគ្រូបានឲ្យបច្ចេកទេសរបស់គេចំនួន15ដងស្វាយគុំគ្រូតាមប្រវេមន្ត្រីសុខាភិរិទ្ធគ្រូហាត់នៅដល់ក្នុងជំនាញនឹងកំពុងឡៃផុតនៅបាទសមាគមកីឡាប្រដាល់កងយុទ្ធពលខេមរៈភូមិបរិយាយកីឡាករបង្គោលភឿសឹងថៃសានគេមានអាយុ25ឆ្នាំកម្ពស់ 1.60 ម.ទម្ងន់57គីឡូក្រាមដូចគ្នាគេមានត្រង់កំណាតនៅភូមិបាគូភូមិជ្រៃស្រុកថ្មពូលខេត្តបាត់ដំបងលោកប្រធានបានចំនួន120ដងឆ្នាំ120ចាក់20ស្មើ10គ្រូគុំគ្រូបានបច្ចេកទេសរបស់គេចំនួន20ដងគ្រូគុំចំក្រោយជាមួយនឹងកីឡាករជ័យកំងលទ្ធផលចាញ់គាត់គ្រូគុំគ្រូតាមរបៀបអន្តរជាតិសម្ដេចរិទ្ធគ្រូកានគឺលោកវិសុគ្រីថាប់តាក្លាំជ័យសែនជ័យខេត្តកំពង់ស្ពឺបានចាក់ជាមួយថាការប្រកួតបាទរៀងកីឡាករមុនជាប្រៀបប្រគល់រដូវនេះគឺប្រគល់ទៅក្នុងលេខទី2ទឹកទី1ចា៎ហើយគឺសម្រាប់ការប្រគល់ជំនួសប្រាក់លេខទី2រួមមានសាកលកោធនឯលេខអូត្រង់ចា៎របស់ជំនាញឡៃអបឈរគូនេះរបស់អាចឡាក់សុខស្រួលណាស់លោកទីនៅនេះចាំហើយក៏ចេក
Muara Tondong Rupralin TV.
ំចិត្តទេប្រកាសរបស់ជួយលោកកាយអរគុណកីឡាករវិញក្នុងការប្រកួតចំនួន3ទឹក3យ៉ាងស្វាស្វា